ខេយល់ដល់ផ្កាដែលនាងទិញខ្ញុំអត់ទោសរឿងយកមិញចុះទៅធ្វើម្ហូបទៅឃ្លានអី កាលនេះខ្ញុំទិញមកតែផ្ទះទេមិនមែនឲ្យបោះទេ មែនតើស្អែកនេះម៉ោង9ព្រឹកនាងទៅធ្វើជាអ្នកតំណាងក្រុមហ៊ុនចូលរួមការសន្និបាតដែលរៀបចំដោយសមាគមច្បាប់លែង ហេតុអីបានជាឲ្យខ្ញុំទៅ ព្រោះថ្ងៃអាទិត្យនេះគ្រប់គ្នាធ្វើការ OT ទាំងអស់ការនាំនាងទៅកម្មវិធីនេះប្រៀបដូចជាការប្រកាសថានាងជាបុគ្គលិកយើងនេះជាការជ្រោមជ្រែងការផ្លាស់ប្ដូរការងារនាពេលអនាគតគ្រប់គ្នាដែលចេញពីក្រុមខ្ញុំនរណាក៏ចង់ដណ្ដើមខ្លួនខ្ញុំ ចឹ ទៅដែរ ងបងមិនខ្លាចថាអ្នកដែលលេចធ្លោដោយខ្ញុំត្រូវគេដណ្ដើមយកទៅស្អែកនេះទេ និយាយឲ្យត្រូវឡើងនោះមិនមែនហៅថាដណ្ដើមខ្លួនតែហៅថាបញ្ជូនបន្ត ស្អែកនេះខ្ញុំមានណាត់ជាមួយបងស្រី អូ ហើយ នាងនៅជាពាក់ខ្ញុំប្រហែលដែរ ខ្ញុំត្រូវទៅស្រាប់ទៅហើយសម្ដីបងគឺទីបំផុតអញ្ចឹងយប់នេះរំលងលេងបាយ នេះ ទៅបាន នាងកំពុងតវ៉ាខ្ញុំហ៎ ឃើញហៅថាមិនអាចទៅរួចទេ ចាំទុងកុំជ្រៀងពេលធ្វើបាយល្ងាចចាំជ្រៀងពេលធ្វើបាយយំ ចាបងស្រីថ្ងៃនេះខ្ញុំត្រូវបោះចិត្តខ្មៅប្រើការងារខ្លាចបងមិនហ៊ានទៅម្នាក់ឯងទៅខ្ញុំទៅប្រាប់ពេលនេះសបត់សួនកំសាន្តតែងជាក្រុមដោះលុយវិញមិនបានទេបងទៅចូលរួមសប្បាយមុនចុះស្រស់ស្រាយឡើងរួចហើយចាប់ខ្ញុំទៅរកបងបងយល់ហើយកុំព្រួយបងនៅទីនេះហើយឯងធ្វើការចុះអូជីនលោកលោកមកធ្វើអី គឺខ្ញុំមកលឺហ្នឹងណា សុកសុកឆឹងយ៉ាងមានការងារធ្វើដៃលោក មានណា អីទេ អើមិនមែនខ្ញុំទេខ្ញុំលឺឈានហឹងថាឆឹងយ៉ាងត្រូវធ្វើការលើសម៉ោងខ្លាចនាងអបសុកឲ្យខ្ញុំកំណរល្អទេមើលចុះផ្ទៃមេឃស្រស់ស្អាតមិត្តចាស់ជួបមុខគ្នាល្អពិតមែន អូខេយល់ហើយយល់ព្រមចាស់ថ្ងៃនេះមកលំហែខួរក្បាលចេញហាមនិយាយរឿងការងារជា មិននិយាយរឿងការងារទេ មិនសតុំសឹងអី អាយ៉ាសម្រាប់ខ្ញុំមេឃស្រឡះណាស់អេចាំផង ជម្រាបសួរជម្រាបសួរ អាឡូអ៊ូជីនយើងចង់សួរអីបន្តិចកម្មវិធី event មេធាវីចំនួនថ្មីថេមិនខ្លាចជាផាធីអ្នកនៅលាវទៅវិញ ហេអាឈានណាការដោះស្រាយបញ្ហានៅលីវគឺជាគោលការណ៍ដ៏សំខាន់នៅក្នុងអាជ្ញាប័ណ្ណរបស់ខ្ញុំ អូខេអញ្ចឹងឯងអត់បាន bonus អាឡូអាឡូអេអាយថាម៉េចនឹងស្ដាប់លឺទេហ៎សេវាខ្សោយពិតមែន បើជ្រុលជាមកទៅហើយធ្វើតាមលំដាប់លំដោយទេ នាងដូចជាចង់ចូលរួមដែរហ៎ សូមអញ្ជើញអស់លោកមកចម្លាញ់មេធាវីទាំងឡាយជាដំបូងខ្ញុំអរគុណគ្រប់គ្នាដែលលះបង់ពេលវេលាដ៏មានតម្លៃមកចូលរួមកម្មវិធីជប់លៀងនៅលីវសមាគមច្បាស់កម្មវិធីថ្ងៃនេះគឺចែកជាពីរផ្នែកទី1គឺធ្វើការស្គាល់គ្នាទី2គឺការចែវទូកខ្ញុំសូមអធិប្បាយនៅក្នុងផ្នែកស្គាល់គ្នាសិនមេធាវីប្រុសស្រីគ្រប់រូបនិយាយគ្នានៅនៅមុខពេល3នាទីសូមឲ្យប្រើពេល3នាទីនេះសមតម្លៃចុះដើម្បីធ្វើការស្គាល់គ្នាអូខេបើគ្មានបញ្ហាទេយើងមកចាប់ផ្ដើមវគ្គដំបូង ឈប់ ចេញទៅ កុំឲ្យតែម្ដងហើយមើលចឹង តទៅអស់លោកនឹងមកអង្គុយជុំគ្នារួចចាប់ផ្ដើមកម្មវិធីតែម្ដង ជម្រាបសួរជម្រាបសួរ ជម្រាបសួរ ជម្រាបសួរ ត្រឹមតែ3នាទីទេ